សូមអញ្ជើញលោកអ្នកនាងចុច like លោកជំទាវមូសុខហួរគឺជាអនុប្រធានគណៈបកសង្គ្រោះជាតិដែលនឹងចូលខ្លួនមកជជែកជុំវិញបញ្ហា EBA ចាដែលរដ្ឋាភិបាលបាននៅពេលនេះគឺមានការសហភាពអឺរ៉ុបបានដកប្រព័ន្ធអនុគ្រោះពន្ធ EBA 20%ទៅហើយហើយយើងខ្ញុំកំពុងតែអ្នកបច្ចេកទេសកំពុងតែភ្ជាប់ជាមួយនឹងលោកជំទាវមូសុខហួរឥឡូវនេះយើងខ្ញុំសូមជម្រាបសួរលោកជំទាវមូសុខហួរសា ចាលោកជំទាវតាក់ទងទៅនឹងស្ថានភាពនេះយើងបានដឹងហើយថាវិធានការរបស់សហភាពអឺរ៉ុបទៅលើការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនិងជាប្រព័ន្ធនៅកម្ពុជានេះយើងបានឃើញចាក់និងភ្នែកទាំងអស់គ្នាហើយគឺថាការចាប់ផ្ដើមកឹតពន្ធទៅលើទំនិញនាំចេញពីកម្ពុជាទៅសហភាពអឺរ៉ុបនឹងក៏បានចូលជាធរមានហើយកាលពីថ្ងៃទី12ខែសីហាក្នុងគ្រាដែលប្រជាពលរដ្ឋកំពុងតែរងផលប៉ះពាល់ពីភាពអត់ការងារធ្វើបាត់បង់ប្រាក់ចំណូលដោ
ែមូលហេតុដើមចំសំខាន់មួយនោះគឺការរំលាយគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងដ៏ធំនៅក្នុងប្រទេសកម្ពុជាដែលមានភាពប្រដំប្រសងនៅក្នុងការនៅក្នុងសម្លេងនៃអ្នកគ្រប់គ្រងតាក់ទងទៅនឹងបញ្ហានេះលោកជំទាវយល់យ៉ាងម៉េចដែរនៅពេលដែលស្ថានភាពដែលសហភាពអឺរ៉ុបបានសម្រេចការដកអនុគ្រោះពន្ធ 20% នៅពេលនេះចា៎ចា៎ខ្ញុំជាបឋមខ្ញុំសូមបញ្ជាក់ថាបង្ហាញឲ្យឃើញថាសហភាពអឺរ៉ុបនៅតែទទួលស្គាល់តែគណៈបក្សសង្គ្រោះជាតិនៅមានជាធរមានហើយជាផ្លូវការយើងមិនបានបាត់បង់នៅវត្តមានរបស់យើងឬមួយក៏សិទ្ធិរបស់យើងនៅក្នុងការធ្វើការបញ្ចេញមតិនិងតស៊ូមតិដើម្បីផលប្រយោជន៍ប្រជាពលរដ្ឋជាពិសេសអ្នកដែលបានបោះឆ្នោតឲ្យយើងជាង3លានអ្នកពាក់កណ្ដាលជាងពាក់កណ្ដាលនគរទេហើយអ្វីដែលធ្វើឲ្យយើងខ្ញុំទាំងអស់គ្នារឹតតែព្រួយបារម្ភទៅទៀតបើយើងនិយាយអំពីទូរលេងណាយើងនិយាយអំពីការផលប៉ះពាល់ដោយសារសេចក្តីសម្រេចដោយខុសពីជំសំណាក់លោកហ៊ុនសែនដែលអនុញ្ញាតឲ្យ EPA នោះចាត់បាត់អស់បើសិនជាយើងគិតជាចំនួនជាប្រាក់គឺ1000លានអឺរ៉ូ1000លានពីព្រោះយើងបាត់អង្គទីផ្សារ 20% ត្រូវតែយើងបង់ពន្ធមួយទៀតបើយើងគិតអំពីចំនួនតែពាក់ព័ន្ធជាមួយនឹងជីពលកររបស់យើងឯរហូតដល់ពេលនេះយើងឃើញថាកម្មការនីរបស់យើងកម្មកររបស់យើងនៅក្នុងរោងចក្រនោះយ៉ាងហោចណាស់គឺ120,000នាក់បានបាត់បង់ការងារទៅហើយហើយ120,000នាក់ក្នុងកម្មកររបស់យើងក្នុងមួយអ្នកកម្មកកម្មការនីរបស់យើងគឺលោកបាទលោកចិញ្ចឹមជីវិតចិញ្ចឹមគ្រួសាររបស់លោកយ៉ាងតិចណាស់គឺ4សមាជិកគ្រួសាររបស់ខ្លួនដូច្នេះបើយើងប៉ាន់ទៅលើចំនួននៃការបាត់បង់ទៅសេដ្ឋកិច្ចនៅក្នុងប្រទេសជាតិនេះជាពិសេសឆ្នាំបាយកម្មកកម្មការនេះធ្ងន់ធ្ងរណាស់ហើយយើងឃើញថាបើសិនជានៅតែមានការគំរាមកំហែងហើយនឹងប្រកបអំពើមនុស្សធម៌ការប្រើចាប់ចងសកម្មជនថ្ងៃនេះចាប់ចងយុវជនទៀតហើយគឺថាសហភាពអឺរ៉ុបជានឹងអាចកាត់ EBA ទាំងស្រុងតែម្ដងចា៎គណៈបកលោកជំទាវទៅខាងគណៈបកប្រឆាំងនឹងធ្វើអ្វីទៀតបើខាងរដ្ឋាភិបាលនឹងគឺថាមិនព្រមស្ដារទេលទ្ធិប្រជាធិបតេយ្យយើងឃើញទាំងអស់គ្នាហើយតើខាងគណៈបកប្រឆាំងនឹងធ្វើអ្វីទៀតបានចាក្នុងដំណាក់កាលនេះចា៎ទីមួយនៅក្នុងរង្វង់នៃការងាររបស់យើងតែងតែរហូតដល់ពេលនេះយើងតែងតែធ្វើការងារនៅ3មូលដ្ឋានធំធំមូលដ្ឋានទី1គឺមូលដ្ឋាននៃប្រជាពលរដ្ឋទាំងស្រុងអោយជូនដំណឹងព័ត៌មានពិតប្រាកដជាក់ស្ដែងជូនទៅដល់ប្រជាពលរដ្ឋយើងគឺនៅបញ្ចេញនៅហើយបញ្ជូនបងប្អូនប្រជាពលរដ្ឋយើងនៅសិទ្ធិនឹងសេរីភាពប្រជាពលរដ្ឋផលប្រយោជន៍ដែលប្រជាពលរដ្ឋត្រូវតែទទួលបានក្នុងការអភិវឌ្ឍយើងត្រូវតែក្នុងនាមយើងជាអ្នកតំណាងរាជក្តីជាមេឃុំចៅសង្កាត់ក្តីយើងនៅតែធ្វើការងារនេះ
hai cái nghĩa này như là bằng to từ tiết tam là dạ cả bằng tranh sự lệch lệch ca tam là dạ cả miền xa bờ đà miền đảo bờ đà miền chung đã bắt chìm bờ tam Facebook tiết kiệm chi cả tầm nhẹ tầm nông là bao nhiêu chi mỗi năm bắt chìm bờ cái nghĩa tiết bị cứ dùng với cả tầm nhẹ tầm nông to chi mỗi năm không cái nghĩa đó tại tiết làm bấy lúc cất ông bị cho tất cả những con ông cả riết chấm những phát đo là sẽ đi phết khá hàn cùng lúc tốt chất từ đó bị chết bồi loạn nơi con ông cả phá sát ông này rồi bỏ luôn thì bây giờ vẫn to nơi cả tổng nhận tổng đồng chỉ mỗi dương chỉ mỗi sát phết rồi chỉ mỗi những ông cả đại phú những con ông bát tiên gặp bát tiên những chỉ mỗi những sát phết rồi chả Lúc chúng tôi miền bắc xa hàm bánh mình những cứ thả ở miền tây cao sập sai những cá to su ngựa lang bắp chìa bọt hay những phước cái cá cá tụt môi chúng nôn tiết đại khán áp sang kêu chết ai phước thợ bàn vận tải lúc chúng tôi bàn khơi hay đôi chỉ ngày này chỉ đám cứ ao tại ngợp chập cứ ngợp chập hay cá to vá bọt cầm dù chun đại quạt to vá trăng tiêm tì ở miền cá đó lên lục rồng chun ở miền sài phía từ cầm mưa là một tà cá nó có thợ bàn chập chỉ trả nợ xây tiệt đại nơi không ngày này ta phơ mạch ở quạt miền phiếp khá hát nó không cao bẩn to sẽ cao mà phiếp này to từ tiết tới ta lúc chúng tiêu dùng cho mạnh đá chung phương rương chả Kim dương khơi thà bất chấp bộ loạn dưới nên khúc bị xây tên bọc quạt bán ngược hơi cũng bông tên ngược hơi đối chía bất chấp bộ loạn đầy tổ tù rô khu hân năng cao mặt bóng tay thay lý quạt ngược quạt hữu dụ phổ đá vì có công bị khá chạy mọt đó lịch thay đi bình bình cam có cam cao rằng nên rồi bỏ dương có ngược bán ngược hơi nó bằng to ngược thật tiện hào dân khơi như vậy chung để tự phải chặt ngày nít thôi mấy nít cứ tu bây chỉ giúp vậy chung cả đời còn miên chăn tẹt xin này xin hà chết giúp vậy chung miên chăn tẹt xin hà chết vui vui vô chăn tẹt chỉ này xin hà chết xin chỉ giúp vậy chung anh na có đôi bọc một mối cứ nơi ngày nít mình men chăm đó nọc đọc cho năm một phải cho năm kia tệ bỏ bông bước mũi nâng bắt bông anh na cốt bước mũi nâng chống nạng sập tiền hại tổng nó sai đấy mũi trâu tè សូមអរគណៈដឹកនាំនៃរដ្ឋាភិបាលអ្នកដឹកនាំនៃក្រសួងនាយកដោយនិស្សិតស្ថាប័នជាតិនាយកដោយក៏ត្រូវតែឆ្លើយតបនឹងសេចក្តីត្រូវការនៃប្រជាពលរដ្ឋដែលមានចែងនៅក្នុងមាត្រា 2ទៅដល់ប្រជាពលរដ្ឋគឺជាការកាត់បកិច្ចរបស់រដ្ឋនៅក្នុងការដោះស្រាយបញ្ហាជាតិទី2យើងឃើញថាទោះបីក៏មានការមានការចាប់ចងពួកយើងខ្ញុំនៅគណៈបក្សសង្គ្រោះជាតិតែយើងខ្ញុំថយទេយើងខ្ញុំអត់ថយទេបើយើងថយមានន័យថាយើងបាត់បង់ទី1បាត់បង់ឆ្នាំបាយយើងទី2យើងបាត់បង់នៅទឹកដីទីសាជាការយើងទី3យើងបាត់បង់ ទឹកដីរបស់យើងចា៎ដូច្នេះពេលវេលានេះគឺជាពេលវេលាដែលបងប្អូនទាំងអស់គ្នារួមកម្លាំងគ្នាមិនមែនយើងទុកសម្រាប់ថ្ងៃស្អែកទេថ្ងៃនេះគឺជាអនាគតយើងចាប់ពីថ្ងៃនេះតទៅហើយថ្ងៃ12ខែសីហាឆ្នាំ2020គឺជាថ្ងៃដែលសហភាពអឺរ៉ុប ដល់ EBA មកពីរយគឺជាថ្ងៃប្រវត្តិសាស្ត្រនៃការតស៊ូនៃប្រជាពលរដ្ឋនៅក្នុងការទាមទារឲ្យមានឆ្នាំបាយមានការងារធ្វើហើយជាថ្ងៃប្រវត្តិសាស្ត្រដែលជាទុកថាលោកហ៊ុនសែនបានដឹកនាំប្រទេសជាតិនេះឲ្យធ្លាក់ចូលនៅក្នុងរណ្ដៅនៃភាពក្រីក្រនៃអង្គភាពហិង្សានៅអង្គភាពពុករលួយបន្តទៅទៀត តែលោកជំទាវផ្ទុយទៅវិញអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកផៃសិផានអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃសិផានបានលើកឡើងឲ្យថាដែលអ្នកដែលធ្វើឲ្យបាត់បង់ EBA នោះគឺគណៈបកប្រឆាំងទៅវិញទេព្រោះថាប្រឹងរកយុទ្ធសាស្ត្រធ្វើការជាមួយសហគមន៍អន្តរជាតិនឹងដើម្បីឲ្យដាក់សម្ពាធទៅរបបក្រុងភ្នំពេញតែលោកជំទាវយល់យ៉ាងម៉េចដែរចំពោះការលើកឡើងនេះមិនមែនមានន័យថាមានការចង់ឲ្យមានការកែលម្អស្ដារលទ្ធិប្រជាធិបតេយ្
្បីឲ្យគេបន្តអនុគ្រោះពន្ធឲ្យយើងហើយឲ្យកម្ពុជានឹងទទួលបាននៅភាពសន្តិភាពនិងមានចំណូលសេដ្ឋកិច្ចនឹងទេប៉ុន្តែផ្ទុយទៅវិញអ្នកនាំពាក្យរដ្ឋាភិបាលនឹងបានលើកឡើងបែបនេះទៅវិញគណៈបពប្រឆាំងគឺជាក្រុមគោលដៅដែលធ្វើឲ្យមានការដាក់សម្ពាធមកលើរបបក្រុងភ្នំពេញតាមរយៈការប្រើប្រាស់ EBA នេះតើលោកជំទាវមើលឃើញយ៉ាងម៉េចដែរចំពេញជួយវិញបញ្ហានឹងចាខ្ញុំសូមឲ្យលោកហ៊ុនសែនទៅជួបជាមួយនឹងគណៈកម្មការករណីជាមិញដែលលោកបានជួបជាមួយគណៈកម្មការករណីមុនពេលបោះឆ្នោតឆ្នាំ2018លោកបានសន្យាថាលោកនឹងជួបគណៈកម្មការករណីរៀងរាល់សប្តាហ៍ហើយលោកសូមឲ្យលោកទៅជួបគណៈកម្មការករណីតែនៅគ្រប់រោងចក្រដែលលោកធ្លាប់ធ្វើតែហើយណាឆ្នាំបាយគណៈកម្មការករណីរបស់ជិនឲ្យលោកហ៊ុនសែនទៅឆ្លើយពីព្រោះលោកហ៊ុនសែនបានសុំសិទ្ធិឆ្នោតឲ្យបានសន្យាជាមួយគណៈកម្មការករណីយើងថាមិនគាត់បាក់បងការងារទេឥឡូវឲ្យលោកទៅឆ្លើយជំពោះមុខនឹងមុខគណៈកម្មការករណីហើយយ៉ាងហោចណាស់មកទទួលយកញាក់គណៈកម្មការករណីយើងដែលគាត់លោកបានខំដើរពីចម្ងាយណាចូលមកដល់រាជធានីភ្នំពេញយ៉ាងហោចណាស់កុំឲ្យក្រុមសន្តិសុខហើយនឹងបាត់ដៃទី3របស់លោកហ៊ុនសែនវាប្រហាជាពិសេសប៉ះពាល់ទៅដល់ស្ត្រីរបស់យើងក្នុងពេលដែលគ្នាធ្វើដំណើរមិនហើយមិនមែនជាកោតកម្មមិនមែនជាបាតុកម្មនៅក្នុងការធ្វើដំណើរមកដាក់ញាត់នៅផ្ទះលោកហ៊ុនសែនឬខុទ្ទកាល័យលោកហ៊ុនសែនក៏ទទួលរងគ្រោះនឹងពួកអបដៃទី3របស់លោកហ៊ុនសែនដែរដូច្នេះសូមឲ្យលោកហ៊ុនសែនទៅឆ្លើយចេញមុខមកចេញមុខឆ្លើយទៅចំពោះកម្មករកម្មការនេះយើងថាហេតុអីហេតុអ្វីបានជាខ្ញុំបាត់បង់ការងារខ្ញុំនៅរោងចក្ររបស់ខ្ញុំហេតុអ្វីបានជាលោកហ៊ុនសែនយកដីស្រែចម្ការឪពុកម៉ែរបស់ខ្ញុំយកទៅឲ្យក្រុមហ៊ុនចិត្តហេតុអ្វីបានជាលោកហ៊ុនសែននិយាយអំពីបរណភាពទឹកដីនៅពេលដែលលោកហ៊ុនសែនមិនដោយឲ្យវៀតណាមបោះបង្គោលខុសច្បាប់ចូលដល់ស្រែចម្ការរបស់ឪពុកម្ដាយខ្ញុំហើយបោះតង់នៅតាមព្រំដែនដោយលោកហ៊ុនសែនមាននិយាយមួយម៉ាត់ឥឡូវជាឆ្លើយទៅចំពោះប្រជាពលរដ្ឋតែខ្ញុំនេះជាសាររបស់ខ្ញុំជូនចំពោះលោកហ៊ុនសែនលោកជំទាវនៅមុននេះមួយថ្ងៃដែលសហភាពមុនមួយថ្ងៃដែលសហភាពអឺរ៉ុបអនុវត្តសេចក្តីសម្រេចរបស់ខ្លួនជវិញការគិតពុននេះគឺថានាងខ្ញុំបានឃើញលោកជំទាវនឹងចូលរួមនៅក្នុងវេទិកាមួយរបស់ Liberal International នឹងដែលជាអង្គការគណៈបកសេរីនិយមនឹងតាមប្រព័ន្ធវីដេអូ conference មួយគឺប្រព័ន្ធវីដេអូ Zoom ដែលមានការជជែកវិភាសានឹងជាមួយនឹងសមាជិកសភាអឺរ៉ុបហើយការជជែកវិភាសានឹងគឺតាក់ទងទៅនឹងជំហររបស់គណៈបពប្រឆាំងជួយវិញការដកប្រព័ន្ធអនុគ្រោះពន្ធ EBA នេះចា៎នេះខ្ញុំសូមច្បិចយកចំណុចមួយដែលខាងសមាជិកសភាអឺរ៉ុបជាជនជាតិអង់គ្លេសគឺលោក Philip Benyer នឹងគាត់បានលើកឡើងនោះគឺថាប្រទេសអង់គ្លេសនឹងកំពុងតែអនុវត្តច្បាប់ដាក់ទណ្ឌកម្មទៅលើមន្ត្រីអារ៉ាប់រួមនោះគឺតាក់ទងនឹងច្បាប់ Magnitsky Act នឹងដែលកំពុងដែលលោកយល់ថាយល់ល្អនឹងប្រទេសអង់គ្លេសនឹងគួរតែយកច្បាប់នេះមកប្រើអនុវត្តលើមន្ត្រីរដ្ឋាភិបាលខ្មែរដែរតើលោកជំទាវមើលឃើញនឹងយល់ឃើញយ៉ាងម៉េចដែរចំពោះអង់គ្លេសនឹងគេអាចធ្វើអញ្ចឹងបានទេមើលទៅចាគេអាចធ្វើបានពីព្រោះយើងមានការទំនាក់ទំនងជាមួយស្ថានទូតនៃប្រទេសអង់គ្លេសជាប្រចាំយើងមានការទំនាក់ទំនងជាមួយស្ថានទូតនៅប្រទេសនៅភ្នំពេញរាល់ថ្ងៃនឹងជាប្រចាំប្រទេសកាណាដាក៏មានច្បាប់ Magnitsky ដែរប្រទេសអាមេរិកបានអនុវត្តហើយដាក់បញ្ជីឈ្មោះមន្ត្រីរបស់លោកហ៊ុនសែនមួយចំនួននៅក្នុងបញ្ជីខ្មៅហើយហើយសហភាពអឺរ៉ុបកំពុងតែរៀបចំឲ្យមានច្បាប់នោះដែរបញ្ជាក់ថាយើងដឹងថានៅប្រទេសអូស្ត្រាលីប្រជាពលរដ្ឋខ្មែរយើងកំពុងតែជំរុញឲ្យមានច្បាប់ Magnitsky នេះដែលអនុញ្ញាតបើកផ្លូវឲ្យរដ្ឋាភិបាលមួយមួយដាក់វិធានការតឹងរឹងទៅដល់ជនណាដែលប្រព្រឹត្តទុយនឹងលទ្ធិប្រជាធិបតេយ្យបានចូលរួមនៅក្នុងការរំលោភសិទ្ធិមនុស្សនៅអង្គភាពរលួយចឹងលក្ខណៈទាំងអស់នេះគឺវាស្របជាមួយនឹងមន្ត្រីជាន់ខ្ពស់នៃរបបលោកហ៊ុនសែនទាំងលោកហ៊ុនសែនក៏ដោយក៏ត្រូវតែនឹងជាប់នៅក្នុងបញ្ជីខ្មៅនឹងដែរយើងក៏ច្បាស់យើងអត់មាននិយាយអំពីការដាក់ទណ្ឌកម្មទៅលើប្រជាពលរដ្ឋទេអ្នកដែលដាក់ទណ្ឌកម្មទៅលើប្រជាពលរដ្ឋគឺការសម្ដែងរបស់លោកហ៊ុនសែនជាលោកហ៊ុនសែនជាអ្នក
តតុនកម្មឲ្យប្រជាពលរដ្ឋបាត់បង់ដីធ្លីបាត់បង់ស្រែចម្ការឲ្យជាតិបាត់បង់ទឹកដីហើយនៅជាពិសេសឲ្យប្រជាពលរដ្ឋកម្មករកម្មការិនីយើងបាត់បង់ឆ្នាំបាយគឺបាត់បង់ការងារដូច្នេះការធ្វើការងាររបស់យើងបន្តទៅទៀតគឺជំរុញឲ្យបញ្ជីខ្មៅនោះមិនមែនត្រូវតែមាននៅសហរដ្ឋអាមេរិកទេបញ្ជីខ្មៅដែលឈ្មោះមន្ត្រីជាន់ខ្ពស់ព្រមទាំងលោកហ៊ុនសែនដែរដាក់នៅមន្ទីរឈ្មោះខ្មៅមិនឲ្យអនុញ្ញាតឲ្យចូលទៅដល់ទឹកដីគេហើយទៅគ្របសម្បត្តិយើងទាំងថាអស់លោកទាំងនោះមានគ្របសម្បត្តិហូរហៀនណាស់នៅសន្និគមនៃប្រទេសណាក៏ដោយគឺត្រូវតែបង្កទុកចា៎លោកជំទាវដឹងហើយថាខាងអង់គ្លេសនេះគឺបានចាក់ចេញពីសហភាពអឺរ៉ុបប៉ុន្តែនៅមានកិច្ចការបើតាមដឹងគឺនៅមានកិច្ចការនៅសេសសល់មួយចំនួនទៅរហូតដល់ចុងឆ្នាំ2020ឯណោះមើលទៅអាចនឹងបញ្ចប់តើរដ្ឋាភិបាលខ្មែរអាចមានការចរចាអីណាមួយជាមួយនឹងអង់គ្លេសដើម្បីទៅបានរួចពន្ធបានអីហើយជំហររបស់អង់គ្លេសនឹងតាមលោកជំទាវដឹងយ៉ាងម៉េចទៅវិញតើចារឿងនេះយើងដឹងថារដ្ឋាភិបាលលោកហ៊ុនសែនបានបញ្ជូនមន្ត្រីជាន់ខ្ពស់ឲ្យលោកហ៊ុនសែនខ្លួនឯងក៏ធ្លាប់អញ្ជើញទៅដល់សហភាពអឺរ៉ុបនៅប្រុកសែលដែរជួបជាមួយនឹងមន្ត្រីជាន់ខ្ពស់នៃសហភាពអឺរ៉ុបដែរក៏ប៉ុន្តែចំហររបស់គេគឺគេអត់ថយទេឲ្យដោះលោកដោះលែងលោកប្រធានក្រុមសុខាឲ្យយើងក្នុងគណៈបក្សសង្គ្រោះជាតិមានតួនាទីមកវិញឲ្យដោះសេរីភាពជូនទៅដល់កម្មកទៅដល់អ្នកសារព័ត៌មានហើយនៅឲ្យមានលទ្ធិប្រជាធិបតេយ្យមកវិញនៅប្រទេសកម្ពុជាហើយយើងសូមបញ្ជាក់ថាយើងមើលមិនមែនតែចាំតែសហភាពអឺរ៉ុបទេសហភាពអឺរ៉ុបមាន27ប្រទេសជាសមាជិកដូច្នេះសមាជិកនីមួយៗក៏មានតួនាទីមានភារកិច្ចហើយនៅមានអំណាចនៅក្នុងការធ្វើការងារដល់ប្រទេសដែលតែពីគ្នាដូចជាសហយើងឃើញថាប្រទេសស៊ីហេតបានដកនៅជំនួយទៅដល់រដ្ឋាភិបាលលោកហ៊ុនសែនមួយជា20លានដុល្លាររដ្ឋាភិបាលណាស់ដកទៅទៀតនឹងដកបន្តទៅទៀតយើងនិយាយទៅឃើញថាលោកហ៊ុនសែនមិនត្រូវតែដោះស្រាយបញ្ហាសិទ្ធិមនុស្សនេះមិនអាចជៀសបានទេឬមួយក៏លោកហ៊ុនសែនចង់យកប្រទេសកម្ពុជាទាំងមូលនឹងយកទៅឲ្យចិនហើយខ្ញុំជឿជាក់ថាពលរដ្ឋខ្មែរយើងមិនអនុញ្ញាតអូនយកប្រទេសជាតិយើងយកទៅឲ្យចិនទាំងស្រុងទេដូច្នេះយូរនឹងឆាប់ត្រូវតែដោះស្រាយកុំឲ្យបាត់បង់ផលប្រយោជន៍ជាតិកុំឲ្យប្រជាពលរដ្ឋដូចឈឺចាក់កុំឲ្យប្រជាពលរដ្ឋលោកគ្រប់ឈោតួនដូច្នេះអញ្ចឹងហើយបាននៅក្នុងសេចក្តីថ្លែងការណ៍នៃគណៈបក្សសង្គ្រោះជាតិយើងនៅតែបញ្ជាក់ហើយបញ្ជាក់ទៀតថាយើងមានត្រូវតែរួមគ្នាជាខ្មែរទៅជាគ្នារួមដំណោះស្រាយទោះបីនៅក្នុងគណៈបក្សណាក៏ដោយទុកខាដំណោះស្រាយជាដំណោះស្រាយរួមយោងទៅលើកិច្ចប្រឹងប្រែងសន្តិភាពទីក្រុងប៉ារីសមកចុះចរចាជជែកគ្នានៅទុកមូលបន្តទៅទៀតមិនទាន់ចប់ទេប្រទេសអង់គ្លេសនឹងគឺគេមានចំហច្បាស់លាស់នៅក្នុងការដែលឲ្យរដ្ឋាភិបាលនឹងស្ដារលទ្ធិប្រជាធិបតេយ្យនិងដោះលែងមេបកប្រឆាំងលោកកឹមសុខាជាដើមចាចាយើងធ្វើការងារនេះអស់រយៈពេលជាង3ឆ្នាំហើយដូច្នេះមិនមែនជារឿងថ្មីទេចំពោះយើងហើយយើងសូមបញ្ជាក់ឲ្យច្បាស់អំណាចហើយនឹងកូនសោសម្រាប់ដោះលែងលោកកឹមសុខាឲ្យយើងត្រឡប់ទៅវិញឲ្យជាសុខានឲ្យកម្មករយើងនិយាយការងារធ្វើកូនសោនៅលើដៃលោកហ៊ុនសែនតែលោកហ៊ុនសែនចូលអំណាចនឹងចាក់សោនឹងជាតិទាំងមូលឬមួយក៏យកសោនឹងបង្កលក្ខណៈឲ្យគាត់ខ្លួនគាត់ដែលគាត់ចង់ឲ្យគ្រួសារគាត់ឲ្យកូនគាត់បន្តវេនបើសិនជាដំបន្តវេនតាមរបៀបផ្លូវការបន្តវេនមិនតាមបានឆ្ងាយទេបន្តវេនតាមប្រជាធិបតេយ្យលោកកូនលោកហ៊ុនសែនមានអាចមានអាចខ្ញុំនិយាយថាអាចណាហើយឲ្យមានចិត្តស្ងប់នៅក្នុងការមកប្រកួតតាមរបៀបប្រជាធិបតេយ្យទុកជូនជុតសិទ្ធសេរីភាពជូនម្ចាស់ឆ្នោតឲ្យលោកជ្រើសរើសចុះចាចាលោកជំទាវមានប្រសាសន៍ថាលោកហ៊ុនសែនលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងរដ្ឋាភិបាលនឹងគឺជាកូនសោនៅក្នុងការដោះស្រាយបញ្ហា EBA នេះប៉ុន្តែហេតុអ្វីទៅរដ្ឋាភិបាលនៅពេលនេះជ្រុលពេលហួសពេលទៅហើយឬក៏យ៉ាងម៉េចឬក៏ខាតអីឬក៏លំបាកខ្លាំងយ៉ាងម៉េះយ៉ាងណាទៅបានជាមិនអាចស្ដារនៅស្ថានភាពនេះបានចាមានបញ្ហាខ្ទាស់អ្វីទៅដែលធ្វើឲ្យគាត់
កកកកស្ទះឬក៏កៀងនៅក្នុងការដោះស្រាយនៅបញ្ហាស្ដារលទ្ធិជីវតៃដែលខាងសហភាពអឺរ៉ុបស្នើសុំឲ្យមានការកែលម្អស្ថានភាពគោរពសិទ្ធិមនុស្សនិងលទ្ធិជីវតៃនឹងចាខ្ញុំអត់បាននិយាយថាកូនសោនៅក្នុងដៃរដ្ឋាភិបាលទេខ្ញុំថាកូនសោនៅដៃលោកហ៊ុនសែនដូចជាពីព្រោះនៅក្នុងជួរមន្ត្រីជាន់ខ្ពស់នៅក្នុងរដ្ឋាភិបាលលោកហ៊ុនសែននៅក្នុងគណៈបកប្រជាជនកម្ពុជាក៏គេចង់ឲ្យឃើញដំណោះស្រាយជូនប្រទេសជាតិទាំងរួមដែរប៉ុន្តែលោកហ៊ុនសែនសេណារីយ៉ូរបស់គាត់គឺគាត់ទុកអំណាចសម្រាប់គាត់សម្រាប់កូនគាត់អត់គឺដូចអត់ច្បាស់ណាអត់ច្បាស់យើងមើលនៅក្នុងការអំណាចផ្លាច់ការប្រទេសណាក៏ដោយចុងក្រោយប្រជាធិបតេយ្យឈ្នះចុងក្រោយប្រជាពលរដ្ឋឈ្នះហើយយើងមិនចង់ឲ្យឃើញមានការលំបាកដល់ប្រជាពលរដ្ឋលើសពីនឹងទៀតទេប្រជាពលរដ្ឋខ្មែរយើងប្រជាកសិករយើងយុវជនយើងដែលទៅរត់ទៅធ្វើការងារនៅក្រៅប្រទេសរាប់លានអ្នកនោះប្រជាពលរដ្ឋដែលបាត់បង់ដីធ្លីកម្មករយើងដែលបំណុលឡើងចងកទៅហើយនោះត្រឹមដោះលែងឲ្យគ្នាមានសេរីភាពនៅក្នុងការរស់រានមានជីវិតមួយដែលមិនបង្រួមក្នុងភាពភ័យខ្លាចជីវិតមួយដែលមានការងារធ្វើសមរម្យជីវិតមួយដែលគ្មានបំណុលមានកសិករដែលមានទីផ្សារមានស្រែចម្ការឲ្យដំណោះស្រាយនេះយើងជាដំណោះស្រាយរួមដូច្នេះបើលោកហ៊ុនសែនយល់ឃើញថាលោកហ៊ុនសែនមានអំណាចយកកូនសោនឹងសម្រាប់ចាក់សោប្រទេសជាតិសម្រាប់តែគ្រួសារខ្លួននឹងខុសហើយមិនទាន់ខាតពេលទេមិនទាន់យឺតពេលទេហើយខ្ញុំជឿជាក់ថានៅពេលណានៅពេលនៅនឹងមានកំណត់នៃការការអត់ធ្មត់របស់ប្រជាពលរដ្ឋមានកំណត់តែពេលប្រជាពលរដ្ឋអស់ស្រែអស់ចំការតែលោកទៅណារាប់លានអ្នកណាឲ្យលោកទៅណាហើយ complex ប្រជាពលរដ្ឋដែលខ្ញុំពាក់បំណុលធនាគារមានជាង10មានជាង2លាន3លានអ្នកដូច្នេះក្នុង2លាន3អ្នក3លានអ្នកដល់10%គាត់ងើបឈរក៏គ្រប់គ្រាន់ដែរហើយខ្ញុំជឿជាក់ថាគាត់នឹងងើបឈរពីព្រោះគាត់អស់ស្រ័យអស់ចំការនឹងលោកហើយគាត់ទៅណាទៀតចាលោកជំទាវលោកជំទាវបានឃើញហើយតើមានឥទ្ធិពលអ្វីទៅលោកជំទាវបើពេលនេះសំបីតែសហភាពអឺរ៉ុបនឹងក៏បានដកប្រព័ន្ធអនុគ្រោះពន្ធ 20% រួចទៅហើយហើយយើងដឹងហើយថាប្រជាពលរដ្ឋក្រុមគ្រួសារប្រជាពលរដ្ឋទូទៅទាំងកូនទាំងចៅគណៈបកប្រឆាំងដែរនឹងក៏រងផលប៉ះពាល់តែទាំងអស់គ្នានឹងហើយបើងើបតវ៉ាងើបចាប់យ៉ាងហ្នឹងតើសំបីតែគៀកដល់ថ្ងៃគេជិតចូលគិតពុនចូលជាធរមានទៅហើយនោះក៏មានការចាប់ខ្លួនលោករងឈុនដែលយើងដឹងទាំងអស់គ្នាហើយអាជ្ញាធរក្រុងភ្នំពេញរបបលោកហ៊ុនសែននេះបានផ្កើនចាប់នឹងក្នុងពេលដែលសហភាពអឺរ៉ុបនឹងគៀកពេលទៅហើយនៅក្នុងការដាក់ចាប់ដើមគិតពុនអនុវត្តការគិតពុនអីជាដើមហើយរហូតដល់ពេលនេះមិនមានការស្រាក់ស្រានដកថយទេគឺនៅតែបន្តចាប់អ្នកតវ៉ាអីចឹងជាដើមពីករណីបទញុះញង់បង្កភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមជាតិអីជាងដែរនឹងពឹងក្រាបក្រមយុវជនទៀតផងចាតើបើរដ្ឋាភិបាលនៅតែបន្តរឹងរូសហត់ព្រមកែខ្លួនបែបនេះតើមានឥទ្ធិពលអ្វីទៀតលោកជំទាវបញ្ហានឹងចាខ្ញុំសូមបញ្ជាក់ហើយបញ្ជាក់ទៀតថាប្រជាពលរដ្ឋលោកជនប្រជាពលរដ្ឋនោះនឹងងើបឈរចាហើយបង្ហាក់ឃើញថាយុវជនងើបឈរយុវជនអោយគេចាប់ហើយលើយាយសួរទៅលោកហ៊ុនសែនវិញចាប់5អ្នកចាប់ចុះ50អ្នកចាប់ចុះ500អ្នកចាប់ចុះចុះ5000អ្នកចុះ50000អ្នកចាប់ទេចាប់បន្តទៀតទេយុទ្ធសាស្ត្រដែលលោកហ៊ុនសែនគិតថាមកគាត់ភាសាគាត់មិនមែនត្រឹមតែចាប់ទេភាសាគាត់លើសពីភាសាពាក្យចាប់ទៅទៀតនោះកុំតិចចោលកុំតិចមានន័យថាម៉េចហើយចុះអីមកកុំតិចតែលោកហ៊ុនសែននឹងមកកុំតិចជីវិតពលរដ្ឋខ្មែរ5000អ្នកទេ5000អ្នកទេកុំតិចចោលទៅតោះនិយាយទៅតោះឲ្យតោះទូនឹងប្រជាពលរដ្ឋគ្មានជនប្រកាណាឈ្នះប្រជាពលរដ្ឋទេចាលោកជំទាវនៅក្នុងការជជែកពិភាក្សារបស់
Liberal International នឹងខ្ញុំក៏ចាប់អារម្មណ៍លើសមាជិកសភាអឺរ៉ុបដែលគាត់គឺជាជនជាតិអាល្លឺម៉ង់មួយរូបនោះគឺអ្នកស្រីស្វិនញ៉ាហាន់ហ្នឹងគាត់បានលើកឡើងដែរថាដូចជាគាត់រៀងហួសចិត្តថាសូម្បីតែការអនុវត្តសិទ្ធិសេរីភាពសាមញ្ញៗសោះរដ្ឋាភិបាលនឹងមិនអាចធ្វើបានហើយការដែលសហភាពអឺរ៉ុបយកការដាក់ទណ្ឌកម្មគិតពន្ធ 20% នេះគឺព្រោះតែការរំលោភសិទ្ធិមនុស្សជាមូលដ្ឋាននឹងធ្ងន់ធ្ងរពេកហើយសហគមន៍អឺរ៉ុបនឹងគេបានប្រើពេលវេលាតាមនីតិវិធីនឹងបើតាមយើងដឹងទាំងអស់គ្នានឹងយូរគួរសមក្រែលដែរប្រហែលជា2ឆ្នាំដែលគេមើលទៅហាក់ដូចជាទុកពេលវេលាឲ្យនឹងមានក្តីសង្ឃឹមថារដ្ឋាភិបាលនឹងអាចងាកមកវិញថាតើយន្តការនឹងមើលទៅអាចទៅរួចទេលោកជាទីតាអឺរ៉ុបគេធ្វើការងារទៅតាមប្រព័ន្ធចា៎ហើយប្រព័ន្ធគេរឹងមាំណាស់សេប្រព័ន្ធគេក៏ប៉ុន្តែទោះបីយ៉ាងម៉េចក៏ដោយប្រព័ន្ធគេនៅតែបើកទ្វារចំហដើម្បីឲ្យមានការស្ដារលទ្ធិប្រជាធិបតេយ្យអត់យឺតយ៉ាវទេហើយម្យ៉ាងទៀតនេះសូមបញ្ជាក់ហើយបញ្ជាក់ទៀតថានៅក្នុងដំណោះស្រាយនេះមិនមែនជាដំណោះស្រាយសម្រាប់បុគ្គលម្នាក់ឬបុគ្គលម្នាក់មកដោះស្រាយបានទេធ្វើមិនបានទេចា៎ហើយយើងឃើញច្បាស់ណាស់ថាប្រថុយយើងនឹងឃើញទៀតប្រទេសអ្នកប្រជាធិបតេយ្យនឹងដកខ្លួនពីរដ្ឋាភិបាលពីប្រទេសកម្ពុជាយើងមិនមែនដកពីប្រជាពលរដ្ឋទេដកក្នុងការគ្រប់គ្រងស្ថាប័នជាតិចា៎បន្តបន្តទៀតបើសិនជាការចាប់ចងការធ្វើទារុណកម្មរហូតដល់បាត់បង់ស្រែចម្ការប្រជាពលរដ្ឋទៅជាអ្នកម្ចាស់ស្រែចូលពន្ធនាគារនោះมันអាចនៅរហូតរបៀបនេះបានទេយើងមានជំនឿច្បាស់ណាស់ថាប្រជាពលរដ្ឋលោកនឹងងើបឈរយើងមានជំនឿច្បាស់ណាស់ថាចុងក្រោយទៅប្រជាធិបតេយ្យនឹងឈ្នះនៅក្នុងការជំនឿឈ្នះនេះគឺឈ្នះដើម្បីឈានទៅរកការដោះស្រាយទៅតាមការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ហើយនឹងដោះដូរអ្នកដឹកនាំដោយលទ្ធិប្រជាធិបតេយ្យដោយសេរីនិងយុត្តិធម៌ឈានទៅរកកម្ពុជាមួយដែលអាចឈានទៅមុខកុំឲ្យត្រឡប់ថយក្រោយតែសញ្ញាដែលលោកហ៊ុនសែនទៅចាប់ដៃជាមួយនឹងចិននេះជាសញ្ញាមហាសែនអាក្រក់ជាសញ្ញាមហាសែនខ្មៅពីព្រោះប្រទេសចិនជាប្រទេសដែលធ្វើឲ្យយើងបាត់បង់ជាឪពុកម្ដាយខ្ញុំជាដូនជីតាខ្ញុំរបស់ខ្មែរទាំងអស់គ្នាជាង2លានអ្នកវាពិឃាតនេះវាមិនអាចបំភ្លេចបានទេហើយលោកហ៊ុនសែនទៅចាប់ដៃជាមួយអ្នកណាលោកហឹបសែនចិត្តចាប់ដៃជាមួយនឹងចិនតើប្រជាពលរដ្ឋខ្មែរអនុញ្ញាតឲ្យបានទេអត់បានទេដូច្នេះខ្ញុំយល់ឃើញថាដំណោះស្រាយដែលចូលស្រែចម្ការខ្មែរទៅឲ្យចិនយកព្រមយកទឹកដីខ្មែរទៅឲ្យប្រទេសវៀតណាមឲ្យចូលឆ្នាំបៃខ្មែរក្រុមកោយើងយកបំបែកចោលដើម្បីអំណាចរបស់ខ្លួនខ្ញុំយល់ឃើញថាជាយុទ្ធសាស្ត្រខុសហើយប្រជាពលរដ្ឋខ្មែរឆ្លាស់មិនឆ្លៀតបីណាស់ប្រជាពលរដ្ឋខ្មែរទ្រាំណាស់ក៏ប៉ុន្តែការទ្រាំនោះក៏មានកម្រិតដែរហើយខ្ញុំសូមថ្លែងអំណរគុណជាពិសេសជូនទៅដល់ក្រុមប្រឹក្សាគុំសង្កាត់របស់យើងសមាជិកនៃគណៈបក្សសង្គ្រោះជាតិនៅមូលដ្ឋានដែលមិនចុះចាញ់មិនចុះចូលនៅតែស្មាតដៃរឹងមាំហើយនឹងប្រជាពលរដ្ឋហើយជាពិសេសទៅទីយុវជនបង្ហាញនៅការស្នេហាជាតិខាងទុំជាតិជាជំរៀងជាតិហើយគេនៅតែចាប់ទៀតអានឹងជាសញ្ញាអេតែជាតិនេះជាជាតិខ្មែរហើយព្រះសង្ឃក៏គេចាប់ដែរតើពុទ្ធសាសនានៅតែជាសាសនានៃរដ្ឋឬទេខ្ញុំជឿជាក់ថាប្រជាពលរដ្ឋខ្មែរនឹងងើបឈរលោកជំទាវជាចុងក្រោយនៅក្នុងស្ថានភាពដ៏លំបាកបែបនេះតើប្រជាពលរដ្ឋគាត់គួរធ្វើអីទៀតឥឡូវនេះយើងដឹងទាំងអស់គ្នាហើយការដែលគាត់ងើបតវ៉ានឹងមានការចាប់តើចូលរួមតវ៉ាចូលរួមលើកឡើងបញ្ចេញមតិលើករៀបរាប់ពីសិទ្ធិសេរីភាពប៉ុន្តែត្រូវបានចាប់ហើយចេញទៅឲ្យគេចាប់ហើយតើពេលដំណាក់កាលនេះគួរមានតួអង្គណាទៀតដើម្បីចូលរួមនៅក្នុងការសម្របសម្រួលដោះស្រាយនៅបញ្ហានេះបានដូចជាតួអង្គព្រះមហាក្សត្រអាចនឹងមានលោកនឹងអាចនឹងមានព្រះរាជអន្តរាគមន៍បានទេដើម្បីដោះស្រាយនៅទុកលំបាករបស់ប្រជាពលរដ្ឋនិងស្ថានភាពដ៏លំបាកនៅក្នុងដំណាក់កាលស្ថានភាពក្តៅគគុកនៅប្រទេសកម្ពុជានៅពេលនេះចា៎តួអង្គធំគឺពលរដ្ឋ
chi mà chắc tất mà chắc đây. Tô ông thông khi bởi chi bởi vật khúc khúc rụ. Văn chương chanh màu đang ốc nìa, nâng múc tù lạ cả. Văn chương chanh màu khúc bôi đang ốc nìa, thươi khúc bôn lá chứa khúc bôn màu. Màu tiên tia, rô, dù tê thua, chung xùm rạp khuôn ái nè. Rốt ca nghe xâm lạc luôn ấy nè, rốt ca ốc rung xâm lạc luôn ấy nè. Ta khuất mùi nơi trong chỗ bầm nô, kỳ đó nà thiết ta khuất mùi nơi ta khai tới chiếc bôl, nơi ta chiếc bôl là có đó nà thiết ta khuất mùi nơi ta chấm nạ sọc nó bê nà thiết. Chà, nế, nông dư khơi ta tu ông đó xâm khăn cư bổ rốt, khúc khúc rút, chô rùm nơi nông ca đọc và tích chiếc chế. Cũng tốt tha, biết nít cái chi bánh hà rồi bỏ nẹ nè dô mai mình mẹ nè. Mình mẹ nè, nẹ nè dô mai chỉ nẹ đại bóng ra. Bánh tay, nẹ đại tiên tìa, nẹ đại bóng hai phần ôi bà chìa bà rọt. Bà tư chìa cứ bà chìa bà rọt. Mà chát tất mà chát đây cứ bà chìa bà rọt. Ê lấy cái dô xa lại chẳng ca dương hai, dương nâng ai. ជាម្ចាស់ទឹកម្ចាស់ដីយើងអាចជាអ្នកមានប្រសាសន៍បែបនេះមិនខ្លាចមានការចោទប្រកាន់ថាលោកជំទាវអំពាវនាវឲ្យមានការចាញ់មកហើយពេលដែលប្រជាពលរដ្ឋខ្ញុំមិនខ្ញុំអំពាវនាវទេចាប្រជាពលរដ្ឋលោកឆ្លាតទីនឹងទៅទៀតហើយការចោទប្រកាន់នេះវាហួសពីខ្ញុំពួកខ្ញុំខ្វល់ទៀតហើយចោទប្រកាន់តែកូនក្មេងក៏ចោទប្រកាន់ដែរយុវជនក៏ចោទប្រកាន់ដែរវាកាន់ទុំសក់ទុំជាតិសក់ក៏ចោទប្រកាន់ថាគ្នានោះនោះដែរ ការចាប់ប្រកាន់របៀបនេះណាយុទ្ធសាស្ត្ររបៀបនេះគឺយុទ្ធសាស្ត្រកុម្មុយនីស្តជាយុទ្ធសាស្ត្រចាញ់ចាហើយអ្នកណាអ្នកចាញ់មិនមែនលោកហ៊ុនសែនមិនអ្នកចាញ់ជាតិអ្នកចាញ់ដូច្នេះយើងកុំអនុញ្ញាតឲ្យជាតិនេះចាញ់យើងទាំងអស់គ្នាងើបឈរឡើងឲ្យជាតិនេះឈ្នះ ចាននឹងខ្ញុំអរគុណច្រើនលោកជំទាវមូសុហួរជាអនុប្រធានគណៈបកសង្គ្រោះជាតិដែលបានចូលរួមនៅក្នុងកម្មវិធីផ្សាយទូរទស្សន៍អាស៊ីសេរីនៅពេលនេះដែលជជែកអំពីបញ្ហាស្ថានភាពក្រោយដែលកម្ពុជាទទួលរងនឹងការកឹតពុនពីសហភាពអឺរ៉ុបនៅក្នុងពេលនេះនឹងខ្ញុំសូមអរគុណច្រើនលោកជំទាវដែលបានចំណាយពេលមានតម្លៃចូលរួមនៅក្នុងកម្មវិធីផ្សាយទូរទស្សន៍អាស៊ីសេរីនៅពេលនេះចានឹងខ្ញុំសូមជម្រាបលាលោកជំទាវត្រឹមប៉ុណ្ណេះចា ចាលោកនាងកញ្ញាប្រិមិត្តអ្នកស្ដាប់និងអ្នកទស្សនាអាស៊ីសេរីជាទីមេត្រីកម្មវិធីផ្សាយវិទ្យុនិងទូរទស្សន៍អាស៊ីសេរីនៅពេលនេះចាប់តែប៉ុណ្ណេះនាងខ្ញុំសូមអរគុណដល់លោកនាងកញ្ញាព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយ